កន្លែងក៏ស្អាតចង់ដើរក៏បានចង់ជិះកង់ក៏បានបងប្អូនមិនខ្វះទេបាទនៅទីនេះបងប្អូនខ្វះតែមនុស្សទេហើយបើកន្លែងវិញគឺមិនខ្វះទេបងប្អូនឃើញអត់បងប្អូនដើមឈើក្រំខំស្លាប់ឈើក្រំខំឃើញអត់បាទស្លាប់ឈើក្រំខំព្រោះនៅក្នុងប្រទេសអូស្ត្រាលីបងប្អូនវាមានរដូវផនវាបាទរដូវស្លាប់ឈើជ្រុះចឹងទៅអូធំវាស្លាប់ខែស្លាប់ឈើជ្រុះបងប្អូនវាក្រំខំវានឹងជ្រុះនៅសល់តែស្អឹងទេហើយបងប្អូននេះគឺជាទេសភាពនៅតាមភូមិមិនមែនជាកន្លែងស្ដុកស្ដំអីទេហើយរាល់ព្រឹកខ្ញុំតែងតែដើរអេកសាយសាយបាទតាមភូមិសង្កាត់គេហ្នឹងបាទរាល់ព្រឹកបាទហើយបើបងប្អូនណាមិនដែលឃើញទេសភាពនៅប្រទេសអូស្ត្រាលីខែសឹកឈើជ្រុះទេនេះហើយបាទទេហៀក្រហមក្រហមជាឯងបាទហើយបងបងប្អូនណាបានមករស់នៅយើងនឹងមកដើរអិចសរសៃនៅទីនេះទាំងអស់គ្នាហើយនៅស្រុកគេនេះមិនខ្វះទេបងប្អូនផ្លូវដើរអិចសរសៃខ្ញុំខ្លាចតែបងប្អូនមកដល់នេះខ្ជិលទេតែមកដល់នេះអាឡៃតែរឿងលុយនឹងថាចង់ទៅណានេះដើមឈើក្រំអស់នេះផ្ទះអស់នេះអីបងប្អូនគេផ្ទះគេហៅថាផ្ទះឡូនៅដូចផ្ទះឡូនៅស្រុកយើងអញ្ចឹងតែនេះវិញទៅទៀតតាមភូមិគេតែមានភូមិគឺមានដើមឈើហើយស្រុកនេះហើយនឹងបង់ទឹកមិនចោលហើយបាទអូវេមើលគេឲ្យចំណៃនេះកាពិតមានត្រូវឲ្យហ្នឹងតែគាត់ឲ្យហើយហើយហេតុច្រើនណាស់គេសត្វតទាអីក៏ប្រវឹកសត្វអីក៏មុខតាំងវាអាកងានធំមកក៏មានដែរចាក់គ្នាគេទៅទេមួយអត់ហ៊ានចុះគេង៉ែង៉ែង៉ែនៅលើនោះអូសាច់សក់នេះម៉េចនេះម៉េចមិនខ្វះបងប្អូនហាតាពាំងចេះចេះនោះម៉េចនេះហាតាពាំងចេះចឹងហ្នឹងម៉េចហ្នឹងមាន
คือแต่ภูมิเนี่ยอะไรเตี้ยวะพ่อนไอ้ยาอันนี้บ้านสีดังจักเกจักไอ้นะอันนี้บัดเคลียร์ตนาออเตอร์งั้นมีแต่มันเนี่ยวิ่งไอ้เนี่ยมองโอนไหนมีเคยตีเนี่ยแต่ตีมีมุ้ยเนี่ยนี่ตีอ่ะซอซอเนาะอ่ะมุ้ยนี่ปวดเต้ตีแต่มุ้ยนี่สองมีตีเต้ให้เราตามเพลย์หลังเกอร์เพลย์แต่มันร้องมาพ่อเนาะอะไรเนี่ยจาน